ជំរាបសួរថ្ងៃនេះដែរនាងខ្ញុំសូមបន្តនៅមេរៀនទី1របស់យើងគឺអាតូមនិងតារាងខូបគីមីចាអញ្ចឹងតើមេរៀនអាតូមនិងតារាងខូបគីមីរបស់យើងនឹងសិក្សាពីអ្វីខ្លះបន្តទៀតនាងខ្ញុំសូមបង្ហាញជូននៅមាតិកាដូចតទៅចាទី5គឺយើងសិក្សាអំពីទិដ្ឋភាពទូទៅនៃតារាងខូបទី6គឺកម្រិតថាមពលនៃអេឡិចត្រុងទី7ពីរចនាសម្ព័ន្ធឬទម្រង់អាតូមនៃធាតុទាំង18ដំបូងដែលមាននៅក្នុងតារាងខូបទី8គឺយើងនឹងសិក្សាអំពីរចនាសម្ព័ន្ធអេឡិចត្រូនិកនិងតារាងខូបគីមីចាអញ្ចឹងមុននឹងចូលដល់ខ្លឹមសារមេរៀននាងខ្ញុំសូមបង្ហាញជូននៅគោលបំណងនៃការសិក្សាមេរៀននេះផងដែរចាអញ្ចឹងនៅក្នុងគោលបំណងនៃការសិក្សានេះដែរចុងបញ្ចប់នៃមេរៀនគឺចង់ឲ្យអ្នកទាំងអស់គ្នាស្គាល់និងចេះហៅឈ្មោះនៃធាតុនីមួយៗដែលមាននៅក្នុងតារាងខូបបន្ទាប់មកទៀតអាចឲ្យអ្នកទាំងអស់គ្នាកំណត់រចនាសម្ព័ន្ធអាតូមនៃធាតុទាំង18ដំបូងដែលមាននៅក្នុងតារាងខូបគីមីចាជាចុងក្រោយហ្នឹងគឺចង់ឲ្យអ្នកទាំងអស់គ្នាពន្យល់ពីកម្រិតថាមពលរបស់អេឡិចត្រុងនិងរបាយអេឡិចត្រុងរបស់វាចាអញ្ចឹងនៅក្នុងសេចក្តីផ្ដាំនេះដែរនេះខ្ញុំសូមបង្ហាញពីលក្ខណៈទូទៅនៃតារាងខូបសិនចាអញ្ចឹងលក្ខណៈទូទៅនៃតារាងខូបចាតកតងទៅនឹងការមើលឬក៏ការតម្រៀបនៃធាតុគីមីដែលមាននៅក្នុងតារាងខូបគឺត្រូវបានគេរៀបឡើងតាមចំនួនកើនឡើងនៃអាតូមដែលបង្កើតឡើងដោយលោក Mendeleev នៅក្នុងឆ្នាំ1869ចាអញ្ចឹងនៅក្នុងការមើលនេះផងដែរគឺយើងមើលទៅលើជួរឈរដែលយើងហៅថាជាក្រុមហើយជួរដេកយើងហៅថាជាខូបហើយនៅក្នុងនឹងដែរបើយើងមើលទៅលើជួរឈរគឺយើងនឹងសង្កេតឃើញមានពីក្រុមធំពី1ដល់7ហើយនឹងចុងក្រោយគឺជាក្រុមនៃឧស្ម័នកម្រចាអញ្ចឹងនៅក្នុងក្រុមធំហ្នឹងគឺជាក្រុមដែលតំណាងធាតុមាននៅក្នុងតារាងខូបចាហើយចំណែកឯនៅកណ្ដាលវិញគឺគេហៅថាធាតុវិទ្យុសកម្មដែលយើងហៅថា transition element ចាគឺធាតុវិទ្យុសកម្មគឺនៅកណ្ដាលចានៅក្នុងនេះដែរគឺជាតារាងខូបគីមីដែលបង្ហាញអំពីធាតុគីមីដែលមាននៅក្នុងក្រុមធំដូចបានបង្ហាញខាងលើរួចមកហើយចាអញ្ចឹងនៅក្នុងនេះគឺជាតារាងខូបដែលបង្ហាញអំពីធាតុនីមួយៗហើយស្ថិតនៅក្នុងក្រុមនីមួយៗចាអញ្ចឹងយើងមើលទៅពីក្រុម1ដល់ក្រុមទី7និងក្រុមចុងក្រោយគឺក្រុមទី8ចំណែកឯនៅប្រឡោះកណ្ដាលដូចអ្នកគ្រូបានប្រាប់អញ្ចឹងគេហៅថាធាតុវិទ្យុសកម្មចាអូខេអញ្ចឹងនៅក្នុងនេះដែរនឹងខ្ញុំសូមបង្ហាញទៅកាន់កម្រិតថាមពលរបស់អេឡិចត្រុងចាអញ្ចឹងនៅក្នុងកម្រិតថាមពលរបស់អេឡិចត្រុងវាគឺជាគំនិតមួយដែលបានរួមចំណែកនៅក្នុងការបង្កើតដោយលោកបូគឺទៅតាមគំនិតទំនើបនៃអាតូមថាថាមពលរបស់អេឡិចត្រុងមានបរិមាណនោះគឺអេឡិចត្រុងត្រូវបានកម្រិតចំពោះថាមពលដែលបានអនុញ្ញាតតែប៉ុណ្ណោះចាអញ្ចឹងតាមគំរូរលកមេកានិកនៃអាតូមក៏ព្យាករណ៍ពីកម្រិតថាមពលសំខាន់នៅក្នុងអាតូមដែរចាហើយនៅក្នុងគំរូនៃកម្រិតថាមពលរបស់អាតូមតែបែងចែកជា sub level គឺកម្រិតថាមពលរងគឺវាមានការបែងចែកជាកម្រិតថាមពលរងទី1កម្រិតថាមពលរងទី2កម្រិតថាមពលរងទី3ដោយឡែកកម្រិតថាមពលរងនីមួយៗគឺមានការតាំងនៅអក្សរចាអញ្ចឹងនៅក្នុងកម្រិតនៃថាមពលរងទី1ដែលយើងហៅថា sub level ហ្នឹងគឺយើងតាំងដោយ n ស្មើ1ហើយកម្រិតថាមពលរងទី2នោះគឺយើងតាំងដោយ n ស្មើ2និងកម្រិតថាមពលរងទី3ហ្នឹងគឺយើងតាំងដោយ n ស្មើ3ហើយមានបន្តបន្ទាប់អញ្ចឹងគឺមានន័យថាបើសិនជាកម្រិតថាមពលរងនឹងមានដល់4យើងតាំង n ស្មើ4 4 5 6រហូតចាអញ្ចឹងនៅក្នុងរូបនេះដែរគឺបង្ហាញអំពីកម្រិតថាមពលនៃអេឡិចត្រុងរបស់អាតូមមួយដែរចានៅក្នុងនឹងដែរបើយើងនិយាយអំពីថាមពលគឺវានៅជុំវិញនេះណៃយ៉ូចាអញ្ចឹងយើងសង្កេតឃើញថានៅចំណុចកណ្ដាលនេះគឺជាណៃយ៉ូហើយរំពាត់ទៅដោយអេឡិចត្រុងដែលនៅក្នុងអេឡិចត្រុងនៃស្រទាប់នីមួយៗគឺមាននៅស្រទាប់ដែលតំណាងឲ្យកម្រិតថាមពលនៃអេឡិចត្រុងផងដែរចានៅក្នុងកម្រិតរងនៃថាមពលអេឡិចត្រុងត្រូវបានគេរាប់វាទៅតាម orbital ដែលតាំងដោយ s p d f អញ្ចឹងនៅក្នុងយ៉ាក្រាមខាងឆ្វេងដៃហ្នឹងគឺជាយ៉ាក្រាមដែលបង្ហាញអំពីកម្រិតថាមពលចាអញ្ចឹងកាលណាថាមពលដែលថាអេឡិច
electron ដែលនៅកាន់តែឆ្ងាយពីណៃយកមានន័យថាធម្មពលរបស់វាគឺកាន់តែខ្លាំងហើយដោយឡែកខាងស្ដាំដៃវិញគឺយើងតាំងពីប្រភេទ orbital ដែលជាតំណាងនៅស្រទាប់ electron ចាអញ្ចឹង orbital ទី1ហ្នឹងគឺយើងតាំងដោយ 1s ហើយទី2នោះគឺយើងតាំងដោយ 2s 2p ចាអញ្ចឹងមានរហូតតទៅចានៅក្នុងនេះដែរគឺជាការបង្ហាញសង្ខេបនៃកម្រិតធម្មពលដែលយើងមើលទៅលើសញ្ញាព្រួញដែលបង្ហាញអំពីស្រទាប់ឬក៏កម្រិតធម្មពលដែលតាំងដោយ n ចាអញ្ចឹង n ស្មើ1មានន័យថាវាមាន1ស្រទាប់គឺ 1s ហើយ n ទី2គឺវាមាននៅ2ចានៅ2ស្រទាប់ដែលស្រទាប់ហ្នឹងគឺមាន 2s ហើយនិង 2p ចារហូតដល់ចំនួន n ស្មើនឹង7ចាចាអញ្ចឹងនៅក្នុងនឹងដែរដូចបានរៀបរាប់ទៅលើតារាង orbital អញ្ចឹងថាតើការតម្រៀបនៃធាតុគីមីនៅក្នុងអាតូមមួយគឺវាស្ថិតនៅក្នុងការតម្រៀបតាមរយៈ orbital របស់វាត្រូវបានគេបែងចែកជាពីរទម្រង់ចាអញ្ចឹងទម្រង់ទី1គឺបែងចែកតាមរបាយអេເລັກត្រូនហើយទី2តាម diagram orbital អញ្ចឹងយើងក៏លេខមើលទី1គឺតាមរបាយអេເລັກត្រូនចាអញ្ចឹងនៅក្នុងការសរសេររបាយអេເລັກត្រូនគឺយើងឃើញមាន 2p6 អញ្ចឹង2ហ្នឹងគឺតំណាងនៅ principal energy level ចា2ហ្នឹងគឺតំណាងនៅកម្រិតថាមពលហើយ p ហ្នឹងគឺជាប្រភេទនៃ orbital ហើយស្វ័យគុណ6ហ្នឹងគឺតំណាងនៅអេເລັກត្រូននៅក្នុងស្រទាប់រងរបស់ orbital នីមួយៗចាហើយទី2តាម diagram orbital ចាឧទាហរណ៍ helium អញ្ចឹងនៅក្នុង helium នឹងដែរយើងឃើញថានៅក្នុង orbital diagram ទី1គឺមានន័យថាវាដាក់បានតែ2អេເລັກត្រូនទេអញ្ចឹងគឺមានន័យថាដោយសារ helium មាន2អញ្ចឹងវាមានតែ1 orbital ហើយដោយឡែកចំពោះការសរសេររបស់អេເລັកត្រូនគឺមានតែ 1s ក្រេទេចាអញ្ចឹងនៅក្នុងនេះដែរគឺជាតារាងបង្ហាញអំពីធាតុទាំង10ដំបូងដែលប្រៀបធៀបពីលក្ខណៈខុសគ្នានៃ orbital ហើយនឹងរបាយអេເล็ກត្រូនអញ្ចឹងថាតើធាតុទាំង10ដំបូងនេះវាមានការសរសេរនៅរបាយអេເล็กត្រុនហើយនឹងស្រទាប់ orbital ខុសគ្នាយ៉ាងដូចម្តេចអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលបានទៅលើការប្រៀបធៀបនៅក្នុងតារាងចាអញ្ចឹងតារាងនេះគឺបង្ហាញអំពីធាតុបន្ទាប់មកគឺគេបង្ហាញអំពីស្រទាប់ orbital ដែលធាតុនីមួយៗអាចផ្ទុកបានហើយនៅ column បន្ទាប់គឺបង្ហាញអំពីការសរសេរនៅរបាយអេເล็ກត្រុនរបស់ធាតុចានៅក្នុងតារាងនេះផងដែរគឺបង្ហាញអំពីការសរសេរនៃស្រទាប់ orbital ហើយនឹងរបាយអេເล็ກត្រុននៃធាតុពី11ដល់18ដែលមាននៅក្នុងតារាងខួបគីមីដំបូងចាអញ្ចឹងយើងមើលទៅថាតើវាមានភាពខុសគ្នាដូចម្តេចរវាងស្រទាប់ orbital ហើយនឹងការសរសេរជារបាយអេເล็កត្រុនចានៅក្នុងនេះដែរគឺជាតារាងខួបរួមដែលនាងខ្ញុំចង់បង្ហាញដើម្បីងាយស្រួលសម្រាប់អ្នកទាំងអស់គ្នាធ្វើការរាប់និងសរសេរនៅរបាយអេເล็กត្រុនចាអញ្ចឹងទាំងអស់នេះគឺជាធាតុដែលមាននៅក្នុងតារាងខួបគីមីហើយតារាងខួបនេះដែរគឺកាន់តែមានភាពងាយស្រួលសម្រាប់អ្នកទាំងអស់គ្នាដែលវាមានការបែងចែកដាច់នៅស្រទាប់ orbital ដែលតាំងដោយពណ៌ដែលធ្វើឲ្យអ្នកទាំងអស់គ្នាងាយស្រួលនៅក្នុងការអានហើយសរសេរជារបាយអេເล็กត្រុនឬក៏ជាស្រទាប់ orbital ចានៅក្នុងនេះដែរយើងក៏លេខមើលទៅលើក្រុម1និងក្រុម2យើងឃើញថាវាមានការបែងចែកពណ៌ចាគឺពណ៌ផ្កាឈូកដែលពណ៌នេះគឺជាតំណាងនៃស្រទាប់ orbital ឬក៏ជាស្រទាប់ដែលយើងងាយនៅក្នុងការញែកនៅក្នុងការសរសេរជារបាយអេເล็กត្រុនចាអញ្ចឹងស្រទាប់ពណ៌ផ្កាឈូកនេះគឺតំណាង S ហើយយើងក៏លេខមើលទៅលើស្រទាប់នៅខាងស្ដាំដៃពណ៌ស្វាយចាពណ៌ស្វាយគឺជាស្រទាប់ P ដែលអ្នកទាំងអស់គ្នារាប់នៅក្នុងពណ៌ស្វាយទាំងអស់ហ្នឹងគឺជាស្រទាប់ P ឬក៏ orbital ស្រទាប់ P ហើយនៅកណ្ដាលគឺជាស្រទាប់ D ចាអញ្ចឹងស្រទាប់ D គឺមាននៅក្នុងចំណោមធាតុវិទ្យុសកម្មឬក៏យើងហៅថា transition metal ចានៅក្នុងនេះដែរគឺជា diagram បញ្ជាក់កាន់តែច្បាស់ដោយខ្លាចអ្នកទាំងអស់គ្នាច្រឡំពីព្រោះដោយសារតែការបង្ហាញនៅក្នុងតារាងខួបរួមគឺគ្រាន់តែញែកពណ៌ក៏ប៉ុន្តែអត់បានលម្អិតថាតើនៅក្នុងការសរសេរស្រទាប់ orbital SPD នឹងសរសេរយ៉ាងដូចម្តេចទេអញ្ចឹងនៅក្នុងនេះគឺមានការបង្ហាញបញ្ជាក់ច្បាស់ទៅលើស្រទាប់នីមួយៗដែលគេតាំងចាអញ្ចឹងនៅក្នុងនេះដែរគឺមានការតាំងហើយរបៀបនៅក្នុងការរាប់នៅក្នុងការសរសេរដូចមានបានប្រាប់នៅក្នុងសញ្ញាព្រួញហើយស្រាប់ចាអញ្ចឹងនៅក្នុងនឹងដែរដូចអ្នកទាំងអស់គ្នារំលឹកត្រឡប់ទៅវិញគឺស្រទាប់ orbital ឬក៏ស្រទាប់នៃរបាយអេເລັກត្រុនហ្នឹងគឺមានការតាំងដោយ SPDF ចាអញ្ចឹងពណ៌ទឹកក្រូចហ្នឹងគឺជាស្រទាប់ F ដែលវាស្ថិតនៅចន្លោះទីតាំងត្រង់ម្ដុំធាតុវិទ្យុសកម្មឬក៏ transition metal ចា
ចាអញ្ចឹងក្រោយពីអ្នកទាំងអស់គ្នាបានសិក្សាអំពីស្ទប់ orbital ឬក៏ស្ទប់នៃរបាយអេឡិចត្រូនរួចមកហើយនាងខ្ញុំសូមបង្ហាញទៅលើវីដេអូដែលតាក់ទងទៅនឹងការសរសេរបញ្ចូលលម្អិតបន្ថែមដើម្បីមានភាពងាយស្រួលសម្រាប់អ្នកទាំងអស់គ្នាផងដែរចាអញ្ចឹងសូមទស្សនាវីដេអូដូចខាងក្រោម In this video, I'm going to give you a simple introduction on how to write the electron configuration of an element. So let's talk about nitrogen. So how can we write the electron configuration for an atom of nitrogen? So that's how nitrogen looks like on a periodic table. So the higher of these two numbers is the mass number, and the smaller of the two numbers is the atomic number, which is an integer. Now what you need to know is that in the first energy level, you have the 1s sublevel. In the second energy level, you have the S and the P sublevels. In the third energy level, you have S, P, and D. Now for nitrogen, this is as far as we need to go. The S sublevel can hold 2 electrons, and the P sublevel can hold 6, and D can hold 10. Now you want to write the electron configuration until you get a total of 7. Now for an atom of nitrogen, it contains 7 protons and 7 electrons, but we're focused on the number of electrons because we're writing the electron configuration. For ions, that number could differ, but for atoms, you just need to focus on that number. So the number of electrons in this problem is 7. So here's what we need to do. First, start with 1s. So I'm going to write 1s2 because s can hold up to 2 electrons. Next, move on to the 2s sublevel. 2s can also hold 2 electrons. And then after 2s, you want to go to 2p and then 3s. Now 2p can go up to 6. It can hold 6 electrons, but we only need 3 more. Because if you add the exponents, 2 plus 2 plus 3 is 7. So once you get up to this number for atoms, you can stop. This is the electron configuration for an atom of nitrogen. Now let's try another example. Let's write the electron configuration for aluminum. You could try it if you want to. So we're dealing with an atom of aluminum, which has 13 electrons. So you want to write the configuration up to 13. Now we're going to set it up the same way. Now if you want to, you can add the 4th energy level, which contains 4s, 4p, 4d, and 4f. Now let's put these numbers again. F can hold up to 14 electrons. So we're going to start with 1s. So that's 1s2. And then after 1s, we have the 2s sublevel. So this is going to be 2s2. And then we need to move on to 2p, then 3s. So p can hold up to 6, and s can hold up to 2. So if we add the numbers 2 plus 2 plus 6 plus 2, that's 12. We only need 1 more. So after 3s, we need to move on to 3p. Now we don't need to go up to 3p6. We only need 1 more, so we're going to stop at 3p1. So if you add 2 plus 2 plus 6 plus 2 plus 1, that will give you a total of 13. So this is the ground state electron configuration of an atom of aluminum. Now what about ions? Let's say if we want to write the electron configuration of the Fe2 plus ion. How can we do so? Now on a periodic table, Fe has an atomic number of 26 and an average atomic mass of about 55.85. So an atom of iron metal has 26 electrons. So what about an ion of Fe? Because the charge is plus 2, that means that the atom lost 2 electrons. So therefore, the Fe plus 2 ion has 24 electrons. It has 2 less than this number. So we're going to write the electron configuration based on the number 24. So let's make our list again. 1s, 2s, 2p, 3s, 3p, 3d, 4s, 4p, 4d,
4F. S can hold 2, P can hold 6, D can hold 10, F can hold 14. So we're going to start with 1S. So that's going to be 1S2. And then we're going to move on to 2S. So this is going to be 2S2. And then we're going to go to 2P, then 3S. So it's going to be 2P6, and then 3S2. Now after 3S, we got to move on to 3P, then 4S. So it's 3P6, and then 4S2. By the way, before you write the electron configuration of Fe plus 2, it's better if you write the electron configuration of the parent atom, and then from that write the electron configuration of the ion. So I'm going to focus on 26, and then I'm going to adjust it to 24. So right now we have a total of 2 plus 2 plus 6 is 10. 2 plus 6 plus 2 is another 10. So we need 6 more electrons to get to 26. So after 4s comes the 3d sublevel. Now d can hold up to 10, but we only need 6 more. So this is the electron configuration of Fe, but not Fe plus 2, because we have a total of 26 electrons. Now from this expression, you want to write the electron configuration of Fe2+. So you need to remove 2 electrons. The question is, which 2 electrons do you remove? Now what you need to do is remove electrons from the highest energy level. So that's from the 4th energy level. So you're going to take off these 2 electrons. So we could therefore write the configuration for Fe2+ as 1s2, 2s2, 2p6, 3s2, 3p6, 4s0, or you could just omit it, and then 3d6. Now, if you were to write the configuration based on this number, and if you didn't do this step first, you might be inclined to write 4s2, 3d4, and it won't be correct. So when you're dealing with transition metal ions, it's best to write the configuration of the parent atom first, and then if you have a positive charge, simply take off electrons that's equal to the charge, starting from the highest energy level. Now let's move on to our next example. So we're going to deal with chlorine. So here's the information that you need to know for chlorine. Now what I want you to do is write the electron configuration for the chloride ion. Go ahead and try that problem. Now for chlorine, we really don't need the 4th energy level. So let's start with this. We need to get up to 17, and then we're going to add 1. Chloride has a total of 18 electrons. Now for this one, we can just go straight to 18. We don't have to start from 17 and add 1. You could do that if you want to, but you don't have to, because chlorine is not a transition metal. So I just want to rephrase this one more time. For transition metals, it's best to write the electron configuration first, and then subtract the appropriate number of electrons based on a charge. For elements that are not transition metals, and if you're dealing with ions, you can go straight to this number. You could find the total number of electrons in the ion, and then write the configuration based on that. You don't have to write the configuration of the atom and then adjust it for the ions. It just simply work out that way. But you could do it both ways for these elements. So if you decide to write the electron configuration for the parent atom and then adjust it for the ions, then that's fine. For negatively charged ions, you need to add electrons. For positively charged ions, you need to subtract the electrons. So let's start. We need to get up to 18. So we're going to start with 1s. So this is going to be 1s2. And then it's going to be 2s2. After 2s comes 2p, then 3s. So it's 2p6, and then 3s2. So far we have a total of 12, so we need 6 more.
and 3p can hold up to 6, so we're going to stop at 3p6. This is the electron configuration for the chloride ion. For chlorine, it's everything up to 3p5, but for chloride, it's 3p6. You got to add 1 to it. ចាលំហាត់ខាងក្រោមនេះគឺឲ្យយើងសរសេរនៅរបាយអេឡិចត្រូនដែលបង្ហាញអំពីស្រទាប់វ៉ាឡង់នៃធាតុដូចខាងក្រោមចា A baron B azote C sodium D chloride ចាអញ្ចឹងសូមអ្នកទាំងអស់គ្នាធ្វើនៅលំហាត់អនុវត្តមួយនេះដោយប្រើតារាងយោងដោយអ្នកគ្រូបានបង្ហាញអញ្ចឹងថាតើនៅក្នុងធាតុនីមួយៗហ្នឹងមានការសរសេរនៅស្រទាប់របាយអេឡិចត្រូនហ្នឹងយ៉ាងដូចម្ដេចចាអញ្ចឹងយើងរៀនសរសេរហើយនៅពេលដែលអ្នកទាំងអស់គ្នាមានចម្ងល់ឬក៏ចង់ពិភាក្សាបន្ថែមយើងអាចពិភាក្សាបន្តនៅក្នុងថ្នាក់ចាអញ្ចឹងអរគុណច្រើនជម្រាបលា